គ្រួសារជនរងគ្រោះនៅក្នុងសំណុំរឿងស្រីស៊ីណាបានអះអាងថាពួកគេនៅមិនទាន់ទទួលបានសំណងអ្វីឡើយថ្មីបើតុលាការកំពូលបានប្រកាសតម្កល់សេចក្តីសម្រេចរបស់សាលាឧទ្ធរណ៍ទុកជាបានការដដែលកាលពីថ្ងៃទី19ខែសីហាឆ្នាំ2025តាមរយៈបទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិ AFE នៅរសៀលថ្ងៃទី8មេសានេះម្ដាយស្ត្រីរងគ្រោះបានឲ្យដឹងថាមេធាវីការពារក្តីឲ្យភាគីជនរងគ្រោះបានអូសបន្លាយពេលវេលាស្នើសុំការអនុវត្តសាលក្រមជាង7ខែដែលជាហេតុធ្វើឲ្យនីតិវិធីទាមទារសំណងមានភាពយឺតយ៉ាវបើតាមម្ដាយជនរងគ្រោះភាពយឺតយ៉ាវនេះហើយទើបធ្វើឲ្យក្រុមគ្រួសារជនរងគ្រោះព្យាយាមស្វះស្វែងរកអ្នកច្បាប់ដើម្បីជួយរៀបចំនីតិវិធីស្នើសុំការអនុវត្តសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញមេធាវីធ្វើការបន្តទៀតហ្នឹងតែថ្ងៃមុនដោយគាត់អត់ចាប់បានផ្ដល់ព័ត៌មានទេយើងតាមយើងរងចាំមើលទៅគេថាក្រុមមេធាវីគាត់ផ្ដល់ព័ត៌មានទេយើងអញ្ចឹងតែយើងសូមគាត់ធ្វើការបន្តទៀតអញ្ចឹងណាបាទគាត់យើងថាត្រូវការប្រហែលខែណាអីផងហ្នឹងគ្រាន់តែមួយរយៈមុនគេថា6ខែផុតកំណត់ហើយយើងភ័យទៅដល់ពេលហើយយើងគេសួរនាំគាត់អត់មានប្រយោជន៍ឲ្យគាត់បើនិយាយថាតាមមេត្រាទីប្រមាណទេខ្ញុំភ្លេចបាត់ហើយយើងនឹងមានសិទ្ធិដាក់ពាក្យទៅសាលាដំបងហើយទៅសាលាកំពូលហ្នឹងដើម្បីដំណើរការរឿងនីតិវិធីសំណងបន្តទៀតអញ្ចឹងខ្ញុំដាក់សម្ពាធលើក្រុមមេធាវីស្ម័គ្រចិត្តដល់ពេលខ្ញុំភ័យទៅខ្ញុំក៏ដឹងគិតមិនខ្ញុំភាសាមួយឆាយហើយក៏ឆាយធ្វើអ្នកច្បាប់គេដាក់ពាក្យឲ្យយើងទៅសាលាដំបងដើម្បីពន្លឿននីតិវិធីសំណងយើងបន្តទៀតហ្នឹងណាហើយយើងក៏បានជូនដំណឹងដល់ឯកឧត្តមប្រធានដែរតែគាត់ជួយយើងថាយើងមានរមេធាវីខ្ញុំថាអត់ទេខ្ញុំចាំឯកឧត្តមប្រធានរមេធាវីដាក់ឲ្យធ្វើការបន្តទៀតចឹងខណៈថ្ងៃមុនហ្នឹងមានថាចង់គេតាក់ទងមកយើងមិនទេអត់អីទេអត់ដល់ព័ត៌មានយើងដល់លោទេខាត់ជាហ្មងហើយការជិះបងអូនយើងទៅអីទៅយើងនិយាយទៅយើងដែរហ្នឹងត្រូវការសម្រាប់អត់ទេតាមចាំបានមេធាវីតាមដល់ព័ត៌មានយើងផងយើងអត់ដឹងថាគិតយ៉ាងម៉េចតាមវិធីណាយើងអត់ដឹងអញ្ចឹងណាគឺថាសុំមកថាយើងសុំមកពន្លឿនឲ្យមេធាវីបោះសម្ដេចវិជោយកស្នើដល់សម្ដេចវិជោឲ្យលោកជួយរកយុទ្ធធម៌ផ្ដល់ថាធ្វើមិនបានសំណងឲ្យយើងឆាប់អញ្ចឹងណាព្រោះយើងត្រូវការដោះស្រាយជីវភាពតែមានជំងឺរៀងខ្លួនរាល់ថ្ងៃហ្នឹងអីចំណេះយើងអង្គុយនៅកូនមើលរូបថតកូនហ្នឹងខ្ញុំយើងក៏បាក់ទទួលយកសូមជម្រាបថាកាលពីថ្ងៃទី19ខែសីហាឆ្នាំ2025តុលាការកំពូលបានតម្កល់សេចក្តីសម្រេចរបស់សាលាឧទ្ធរណ៍ដោយផ្តន្ទាទោសអតីតអុកញ៉ាស្រីស៊ីណាឲ្យជាប់ពន្ធនាគារសរុបចំនួន31ឆ្នាំនិងបង្គាប់ឲ្យសងជំងឺចិត្ត$2,550,000ដល់ជនរងគ្រោះទាំងអស់នៅក្នុងករណីបាញ់សម្លាប់គូដណ្ដឹងមួយគូកាលពីអំឡុងខែមិថុនាឆ្នាំ2022